ជំរាបសួរអ្នកទាំងអស់គ្នាសុខសប្បាយជាទេបងប្អូន YouTube ទាំងអស់គ្នាហើយខ្ញុំសូមマイក្រូមកហើយស្វាគមន៍ទាំងអស់គ្នាមកកាន់នៅ Channel របស់ខ្ញុំ USKK Share ហ្នឹងហើយមិនមានអីទេអំពីការធម្មជាតិទាំងអស់ហើយក៏កុំភ្លេចជួយ Subscribe មួយមកហើយ Click Bell ផងដើម្បីទទួលបានវីដេអូថ្មីៗទៀត ញោមជាជាមចាច់ដំណែកអំពីបាត់ពិសោតនៅក្នុងជីវិតរបស់យើងទាំងអស់គ្នាព្រោះជីវិតរបស់យើងវាជួបប្រទះនៅឧបសគ្ច្រើនមែនតែនហើយមិនតិចទេគឺមានការខកចិត្តមានការអស់សង្ឃឹមគឺមានសេចក្តីຕົកមានសេចក្តីសោកមានសេចក្តីតោមនស្សមានការអអនសព្វុនចិត្តនិងរឿងរាវផ្សេងផ្សេងដែលវាកើតឡើងចំពោះជីវិតរបស់យើងទាំងអស់គ្នាហ្នឹងណា អឺប៉ុន្តែបងប្អូនទាំងអស់គ្នាខ្ញុំគ្រាន់តែចែករំលែកក្នុងការធ្វើ YouTube នេះគឺមានភាពអត់ធន់មែនតើព្រោះតើការពាលលាមែនតើយើងអត់ទ្រាំទៅណាហើយយើងតស៊ូទាំងអស់គ្នាព្រោះໄວៗដោយបងប្អូនឃើញស្រាប់ហើយដូចជារုပ်ជាតទាំងអស់នេះជាដើមណាការខ្ញុំថតលើមុនបងប្អូនឃើញទេថាគឺវាមានស្លឹកវាល្អណាប៉ុន្តែនៅពេលដែរវាខុសកាលរបស់វាគឺកាលនេះគឺ มันមានពេលវេលាដែលត្រូវក្នុងការដែលវាត្រូវលូតលាស់ទេគឺការពលានេះគឺវាត្រូវការតាំងនៅដូចជាខិតតិចមន្តែវាលូតលាស់ក្នុងសម្លាក់ទាំងអស់នេះហើយព្រោះតែវាត្រូវការថែរក្សានៅខ្លួនរបស់វានឹងជាពិសេសផ្ការរបស់វាគឺស្លឹកវាតាំងនៅដដែលទេគឺវាអាចត្រូវលូតលាស់ហើយហើយនៅខុសពេលពលាឃើញបងប្អូននេះដូចរៀងក្រាក្រានិងក្រាក្រា VC ចឹងហើយត្រូវការពេលពលាហ្នឹងហើយ អឺក្នុងរយៈពេលត្រូវការពេលវេលាដល់6ខែទៅ9ខែទៀតឯនោះទើបដល់របដៅនៃការលូតលាស់ក្នុងឱកាសដែលដើមឈើនេះលូតលាស់អឺនេះវាដូចខ្ញុំបាននិយាយអញ្ចឹងកើតឡើងតាំងនៅវិញ្ញាសទៅនេះគ្រាន់តែក្នុងការតាំងនៅថែរក្សាស្លឹកទាំងអស់នេះបងប្អូនមើលទាំងអស់គ្នាស្លឹកវាអត់ខ يو ខ្ចីទេណាស្លឹកវារៀងរៀងតុំរៀងចាស់ចាស់ព្រោះអីរបដៅសោះមើលនេះ គឺគឺគ្រាន់តែរក្សានៅស្លឹកទាំងអស់ហ្នឹងហើយដើមទាំងអស់ហ្នឹងហើយនឹងបញ្ចេញនៅផ្កាបន្ទាប់ពីបញ្ចេញផ្កាហើយគឺគឺបញ្ចេញនៅនៅផ្កាគឺអ வை ៗគឺត្រូវការពេលវេលាទាំងអស់គឺបន្តិចម្ដងម្ដងកាលណានេះខុសកាលខុសវេលាបងប្អូនមើលទៅឃើញសិតតក្រាចឹងហ្នឹងនេះមើលឃើញសិតតក្រាទាំងអស់អញ្ចឹងបានយើងធ្វើអ வை ៗ គឺត្រូវការពេលវេលាដោយការក្នុងការធ្វើ YouTube អីជាដើមគឺយើងត្រូវការពេលវេលាស្រុកសារពី YouTube ច្រើនណាស់គឺបងប្អូនយើងកុំអស់សង្ឃឹមកុំខော့ចិត្តព្រោះឲ្យវៃវៃបងប្អូនទាំងអស់គ្នាសូមប្តីតាដូចខ្ញុំបានលើកយកមកនិយាយជារឿយរឿយក្នុងការរៀនស្នងសាលាពី10ឆ្នាំឆ្នាំសំទោពី10ឆ្នាំហើយនៅក្នុងការទៅរៀន College ទៀតគឺ4ឆ្នាំទិបត្រឬ6ដល់10ឆ្នាំហើយនៅពេលដែលយើង ទៅធ្វើការងារដើម្បីឲ្យបានអបអបពិសោធន៍4ឆ្នាំយ៉ាងហើយណាក៏20ឆ្នាំដែរបងប្អូនឃើញទេយូរណាស់ហើយនៅក្នុងអ្នកល្បីដែលស្ការធ្វើ YouTube ជាយូរយាណាស់មកហើយគាត់តែងធ្វើខំធ្វើវីដេអូរាល់ថ្ងៃធ្វើរាល់ថ្ងៃទាំងអស់គឺកុំលះបងនៅការព្យាយាមក្នុងការធ្វើវីដេអូប៉ុន្តែវីដេអូទាំងអស់នេះគូសេតតែអរិជីណលទាំងអស់គឺមិនកូពីយកមករបស់គេគឺឲ្យគាត់កុំឲ្យលឺភ្លេងរបស់គេដែរ ហើយគាត់ខំព្យាយាមធ្វើរហូតថ្ងៃរត់ថ្ងៃប៉ុន្តែនៅរយៈពេលដែល5ឆ្នាំក្រោយមក꺥ខ្ញុំអត់បានទៅ channel នឹងទេតែទាំងគឺត្រឡប់ពេល5ឆ្នាំគាត់មកគឺមានវីដេអូមួយដែលផ្ទុះផ្ទុះក្នុងរយៈពេលដែល5ឆ្នាំគាត់ខំសិក្សារៀនសូត្រអំពី YouTube <coughs> មែនតើដល់តែវាផ្ទុះចឹងគាត់ស្វែងយល់អំពីអត្តន័យរបស់អា content ហ្នឹងហើយគាត់ក៏បង្កើតនូវវីដេអូហើយលើនឹងគាត់ឆ្លាយជាមីលីនែហើយណា គាត់ខ្ល้ายជាអ្នកមាន YouTube ហើយអញ្ចឹងបានបងប្អូនយើងទាំងគ្នាពោះពេលវេលាវាអត់ដល់ណាពេលវេលាវាអត់ដល់គឺខុសពេលខុសវេលាប៉ុន្តែប្រកបពីព្យាយាមនៅតែព្យាយាមអញ្ចឹងដូចជាដើមឈើនេះអញ្ចឹងបងប្អូនណាទោះបីតាវាខ្ញុំវាមិនទៅលូតលាស់ល្អក៏ដោយក៏នៅតែព្យាយាមព្យាយាមសិក្សាអំពីអឺយើងបើនិយាយទៅជាឈានដល់បងយើងសិក្សាអំពី community guideline ហើយយើងបានយល់ច្រើនហើយហ្នឹងបើតបមកគឺយើងបង្កើតនៅ content ឲ្យដែលគេអត់មើលយើងព្រោះអី content របស់យើងគឺវាអត់ល្អអត់ល្អអត់មានភាពតតเตียงអញ្ចឹងបានយើងសិក្សាហើយសិក្សាទៀតធ្វើទៅរឿងដដែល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 គឺធ្វើដដែលដដែលនឹងអីដូចយើងងើព្រឹកឡើងដោះថ្មិញងូតទឹកញ៉ាំបាយបត់ដៃបត់ជើងធំហើយហ្នឹងទៅធ្វើការនៅពេលម៉ោង9យើងត្រូវញ៉ាំ breakfast នៅម៉ោង12យើងត្រូវញ៉ាំ lunch ហើយយើង មក2យើងត្រូវ take a break ហើយនៅពេលដែលមក4កន្លះយើងត្រូវទៅផ្ទះវិញហើយត្រឡប់ចុះត្រឡប់ឡើងវា in the circle ហីស្អីក៏ដោយគឺដដែលៗអត់មានរឿងអីចម្លែកតែយើងត្រូវថាធ្វើឲ្យផ្លាយទេប៉ុន្តែនៅក្នុងអត្តន័យនៃ content របស់ YouTube គឺយើងសិក្សាអំពី content ហើយយើងអត់ទាន់ដឹងថា content មួយណាដែលវាត្រូវទេហើយដល់តែយើងដូចយើងចាក់ឆ្នោតអញ្ចឹងយើងអត់ដឹងទេថាលេខណាដែលវាចេញ ហើយតើកាលណាយើងសិក្សាស្វែងយល់អអំពី content ទាំងអស់ហ្នឹងគឺផ្ដោតទៅវលាគឺមានភាពអត់ធន់ជាយមគឺខំធ្វើបន្តិចបន្តិចកុំឲ្យអស់សង្ឃឹមហ្នឹងលើពេលដែលយើងយល់អអំពី content ហ្នឹង content របស់យើងដែលមានការដែលខ្មែរយើងហៅថាផ្ទុះណាផ្ទុះហ្នឹងគឺថាមានអ្នកចូលមកមើលច្រើនហើយយើងស្វែងយល់អអំពី content ទាំងអស់ហ្នឹងឲ្យហើយយើងនឹងចាប់ផ្ដើមនៅជីវិតពីត្រឹមនឹង អើទៅទៀតស្អីក៏ដោយបងប្អូនអនគ្នាក៏ត្រូវការពីពលីដែរដូចចុងឆ្នែងនិយាយរឿយរឿយសម្បៃดำដើងដូងដើមស្ណៅដើមខ្នោអើក៏ត្រូវការពីពលីយ៉ាងហើយណា10ឆ្នាំបងប្អូនណា10ឆ្នាំគឺเติបបាននៅផលសម្បៃធ្វើ YouTube បងប្អូនយើងទាំងគ្នាត្រូវជាពិសេសគឺស្វែងយល់ក្នុងការ អផ្ដល់នៅពេលពលាការធ្វើ YouTube គឺត្រូវការពលាច្រើននិងអំពីសិក្សាអំពីអអ្វីអអ្វីដែលជាប្រដាប់ប្រដាអអ្វីអអ្វីដែលជាក្នុងការចំណាប់អារម្មណ៍របស់អដែលអ្នកអរៀនអ្នកស្រាប់អ្នកតម្រូវការប៉ុន្តែនៅក្នុង Container មួយក៏ល្អដូចគ្នាណាល្អដូចគ្នាគឺមិនមានថាត្រូវតែធ្វើ Content នេះត្រូវតែធ្វើ Content នោះប៉ុន្តែ Content យើងក៏វាអត់ទាន់មានអត្តន័យប្រៀបដូចជាសាច់មន់ដែលយើងអត់ទាន់ដាក់នៅគ្រឿងអញ្ចឹងណា យើងសាច់មន់ដែលពីដែលយើងអត់ដាក់គ្រឿងយើងញ៉ាំទៅយើងអត់ចំអិនទៅគឺអត់ឆ្ងាញ់ទេករណីដាក់គ្រឿងទៅគឺគេបានញ៉ាំម្ដងគឺគេនឹងមកញ៉ាំទៀតហើយហើយដូចជា content របស់យើងនឹងជាដើមអញ្ចឹងព្រោះអីវាជាចំណៃរបស់ចាក់ខុករណីចាក់ខុនឹងមើលឃើញទៅវា ساوي នឹងអារម្មណ៍តាមផ្លូវភ្នែកគឺមានអត្តន័យថាយល់ចោទចិត្តមានរសជាតិចំពោះភ្នែកគឺគេតែត្រឡប់មកវិញទេគឺថាបើសិនជា content នឹងមានន័យថា អខនធិនទាំងអស់ហ្នឹងដែលយើងមកកើតហ្នឹងគឺខនធិននឹងតែទេវិអាចមានអត្ថន័យអីទាំងអស់សំបីទៅរឿងកំព ্লাই ងសំបីទៅរឿងឡាបឡប់សំបីទៅរឿងក្រាន់តែធ្វើនេះធ្វើនោះបន្តិចតួចគឺមានការល្បីខ្ទោខ្ទានៅក្នុង YouTube ហ្នឹងគឺខនធិនហ្នឹងគឺចូលបងប្អូនយើងទាំងអគ្នាចូល complix ទៅសិក្សាអំពីខនធិនទាំងអស់ហ្នឹងព្រោះអីដូចជាខនធិនមួយខ្ញុំបានឃើញគឺខនធិនហ្នឹងខ្ទុះមែនទែនគឺក្រាន់តែ hot sky ជាជោកព្រៃហើយនឹងជោកហ្នឹងគេយកមកចិញ្ចឹមណាចិញ្ចឹមហើយក្នុងអត្តន័យហ្នឹងគេដាក់ថាជោកយមណាជោកយមគឺស្អត្តន័យភាសាអង់គ្លេសអញ្ចឹងទៅវីដេអូហ្នឹងផ្ទុះមែនតើអញ្ចឹងវីដេអូហ្នឹងអត់មាន thumbnail អត់មាន edit អត់មាន playlist ស្អីស្អីទាំងអស់គ្រាន់ជាថតជាទំងជាធម្មតាប៉ុន្តែវីដេអូហ្នឹងផ្ទុះមែនតើប៉ុន្តែនៅក្នុងអត្តន័យវីដេអូហ្នឹងគឺមានអត្តន័យ3គឺទី1គឺស្កាយជោកព្រៃដែលគេមិនដ alé ឮមិនដ alé ឃើញ យកមកចិញ្ចឹមហើយទីទីគឺអត្តន័យនៅក្នុងហ្នឹងគេមិនដ ਾਇ ឬឃើញកាយចាចកបីយំហើយនៅក្នុងលក្ខណៈទី3ខ្មែងហ្នឹងគឺវាអាចថតស្កាយចាចកហ្នឹងជាមិត្តភ័ក្ររបស់វាហើយស្កាយចាចកហ្នឹងវាអត់ខំទេគឺអត្តន័យវាគួរឲ្យចាប់អារម្មណ៍មែនតើអញ្ចឹងបានវីដេអូហ្នឹងវាផ្ទុះហើយអ្នកទាំងអស់គ្នាដែលខំនឹងហើយស្វែងយល់ព្រោះអីអានេះវាជាចំណៃចកខរបស់ផ្แหนជាចំណៃចផ្ដោះផ្แหนរូបណាហើយ នៅក្នុងកិច្ចទាំងអស់ហ្នឹងគឺយើងត្រូវស្វែងយល់អំពីរសជាតិដូចខ្ញុំបានលើកមកអញ្ចឹងមិនអត់ដាក់គ្រឿងឬដាក់គ្រឿងទៅមានរសជាតិឡើងគឺជាដូចជា content អញ្ចឹងវាមានអត្ថន័យនៅក្នុងហ្នឹងវាមានរសជាតិនៅក្នុងហ្នឹងទៅវីដេអូໄວៗដែលវាផ្ទុះបានហ្នឹងអញ្ចឹងបានយើងព្យាយាមស្វែងយល់អំពី content ទាំងអស់ហ្នឹងនៅពេលតែ content ខ្លះដែលវាមានអត្ថន័យពេញគឺ content ហ្នឹងគឺត្រូវតែផ្ទុះអញ្ចឹងមកគឺត្រូវតែ view បានច្រើនបើមិនជា content យើង សាច់ស្អាតដោយថ្នាំខ្សោយអញ្ចឹងគឺវាអត់មានផ្ទុះទេគឺវានៅដដែលគឺហេតផលមានប្រមាណប៉ុណ្ណឹងឯងហើយគឺបងប្អូនយើងទាំងអស់គ្នាគឺយើងកុំអស់សង្ឃឹមយើងខំស្ជីយាមទៅហើយយើងខំមើលវីដេអូដែលវីដេអូហេតុហ្នឹងបានវីដេអូនេះវាផ្ទុះខាន់ជាវីដេអូធម្មតាប៉ុន្តែវីដេអូហ្នឹងយើងមើលទៅធម្មតាមែនប៉ុន្តែវីដេអូហ្នឹងវាជាវីដេអូដែលមានអត្តន័យដ៏ខ្ពស់នៅក្នុងហ្នឹងព្រោះមនុស្សយើងចង់អីចង់ដឹងចង់ឮចង់ខើញឃើញហ្នឹងហើយចង់ដឹង ចង់ដឹងនៅត្រង់ឆ្កែចកហ្នឹងគឺវាជាឆ្កែចកប្រៃឃើញទេចង់ដឹងចង់លឺហើយលឺសម្លេងតែវាយំហ្មងហ្នឹងឆ្កែចកប្រៃវាយំខុសពីយើងធម្មតាហើយហ្នឹងចង់ដឹងចង់លឺហើយចង់ឃើញហើយចង់ឃើញឆ្កែចកហ្នឹងគេយកមកចិញ្ចឹមជាអតីតអាចជាសัตว์ស្រុកบ้านហ្នឹងឯងគួរឲ្យគួរឲ្យចាប់អារម្មណ៍មែនតើហ្នឹងខ្ញុំក៏មើលដូចគ្នាអញ្ចឹងខ្ញុំបាទមកជាមួយមកសូមជម្រាបលាបងប្អូនយើងទាំងអស់គ្នាហើយក៏ ច uh, ូលមកបងប្អូនយ <Sin plains> ើងអត់គ្នាជួយគាំទ្រដល់ខ្ញុំនិងជួយ subscribe មួយមកខ្ញុំនឹងចេញវីដេអូថ្មីថ្មីទៀតហើយក៏ជួយជួយ click bell មួយមកបងប្អូននឹងបានទទួលនៅខ្សែវីដេអូថ្មីថ្មីដល់ខ្ញុំទៅតែផុសចែករំលែកអ២ចំណេះដឹងអ២ YouTube អញ្ចឹងថ្ងៃនេះគឺនិយាយអំពីផ្ដោតពីពលលាក្នុងខ្លួនឯងគឺថាអ្វីៗក៏ក៏ត្រូវក៏ត្រូវការពលលាដែរ ចឹងជម្រាបលាបងប្អូនយើងទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នាណាហើយជោគជ័យជោគជ័យជោគជ័យហ្មងហើយនឹងជួបគ្នានៅខ្សែវីដេអូបន្ទាប់ទៀតចឹងសូមជម្រាបលាទាំងអស់គ្នាសុខសប្បាយ